សួស្តីបងប្អូនទាំងគ្នានៅថ្ងៃនេះខ្ញុំលើកយកករណីមួយដែលកើតឡើងកាលពីប្រហែលឆ្នាំមុនគឺនៅក្នុងឆ្នាំ2020ហេតុការណ៍នោះកើតឡើងនៅក្នុងប្រទេសចិននៅក្នុងអផាតមិនមួយដែលស្ថិតនៅឯជិតមន្ទីរពេទ្យម៉ាកឡៃមានអ្នកស្នាក់នៅម្នាក់ស្ថិតនៅជាន់ទី2នៃអផាតមិនមួយនោះប្រព័ន្ធទឹកនៅផ្ទះគាត់ថ្ងៃនោះវាស្ទះហើយបន្ទាប់មកគាត់ក៏បានទេតាក់តងទៅជាងជួសជុលឲ្យមកបើកមើលប្រព័ន្ធទុយោនឹងអីចឹងណាហើយនៅពេលដែលបើកប្រព័ន្ធទឹកកាយចេញពីបំពង់នឹងមកឃើញសុទ្ធតែសាច់ឡើងណែនពេញនឹងតែម្ដងហើយអ្វីដែលតក់សត់ខ្លាំងនោះនៅក្នុងបំណែកសាច់ទាំងអស់ហ្នឹងសាច់កតិចម៉ត់ម៉ត់ទាំងអស់ហ្នឹងមានម្រាមដៃផំមិនថានទៀតដែលក្តីហ្នឹងវាពាក់ព័ន្ធទៅនឹង nurse ដែលគាត់ជាក្លៀននុបដ្ឋាយិកាចង់បន្ថែមរឿងក្តីនេះអត់អាចមើលមនុស្សតែសំបកក្រៅបានទេថាតើមានរឿងអីកើតឡើងខ្លះពាក់ព័ន្ធជាមួយទៅនឹងករណីមួយនេះពួកយើងនាំគ្នាទៅស្វែងយល់អត់ជាមួយគ្នាហេតុការណ៍ដ៏តក់ស្លុតនឹងវាកើតឡើងនៅក្នុងទីក្រុងយូលីននៅឯខេត្តគួងស៊ីនៅក្នុងប្រទេសចិនចំពោះទីក្រុងយូលីននឹងមនុស្សគ្រប់គ្នាដែលស្គាល់ថាប្រជាជនដែលរស់នៅក្នុងសហគមន៍នឹងពួកគេមានទំនៀមទម្លាប់ប្រពៃណីមួយគឺធ្វើពិធីបុណ្យសាច់ឆ្កែឥឡូវខ្ញុំមកនិយាយពីនារីម្នាក់ដែលនាមឈ្មោះថាលីហ្វឹងពីងនាងគឺជាក្លៀននុបដ្ឋាយិកាដែលធ្វើការនៅក្នុងមន្ទីរពេទ្យម៉ាកឡៃនៃទីក្រុងយូលីននឹងដោយពីងនាងកើតនៅក្នុងឆ្នាំ1995នៅក្នុងខេត្តគួងស៊ីនៅសុភមដែលនាងធំធាត់ឡើងនឹងវាមិនសូវជាជឿនលឿនខ្លាំងប៉ុន្មានទេដោយពីងនាងគឺជាបងច្បងគេនៅក្នុងចំណោមបងប្អូន4នាក់មួយកាលពីដែលពីងនាងនៅក្មេងនឹងម៉ាក់ផងនាងឈឺខ្លាំងមែនតើដែលត្រូវការញ៉ាំថ្នាំជាប្រចាំដូចនេះហើយនៅពេលនឹងពីងនាងត្រូវនៅផ្ទះមើលថែម៉ាក់នាងអស់ជាច្រើនឆ្នាំចំណែកឯប៉ារបស់នាងវិញត្រូវឡើងទៅធ្វើការនៅក្នុងទីក្រុងដើម្បីរកចំណូលមកផ្គត់ផ្គង់នៅក្នុងគ្រួសារនឹងគ្រួសារផងពួកគេទាំងមូលរស់នៅក្នុងផ្ទះតូចមួយដែលមានសភាពចាស់ទ្រុឌទ្រោមជាខ្លាំងហើយគ្រឿងសង្ហារឹមក៏មិនសូវជាមាំទាំអីដែរថ្មីត្បិតការពីក្មេងពីងនាងមានអាយុនៅតិចប៉ុន្តែនាងចាស់ទុំដូចជាមនុស្សដឹងក្តីអញ្ចឹងតែនាងតែងតែជួយកិច្ចការងារម៉ាក់ប៉ានាងហើយនឹងជួយមើលថែប្អូនប្អូនហើយនាងក៏ចាប់ដើមទៅការងារធ្វើដើម្បីជាចំណែកចូលរួមជួយស្វែងរកចំណូលមកផ្នែកទៀតឲ្យគ្រួសារណាមួយនាងចង់ឆាប់ជួយឲ្យម៉ាក់ប៉ានាងនឹងឆាប់ជាសះស្បើយមកវិញពួកហើយពីងនាងសម្រេចចិត្តថាមិនបាច់ចូលរៀនសកលវិទ្យាល័យទេដោយនាងសម្រេចចិត្តចូលទៅរៀនផ្នែកគិលានុបដ្ឋាយិកាជាផ្នែកសិក្សាវគ្គខ្លីមួយបន្ទាប់ពីនាងរៀនបញ្ចប់នៅក្នុងឆ្នាំ2017ពេលហ្នឹងពេញនាងក៏ទទួលបានការងារធ្វើនៅក្នុងមន្ទីរពេទ្យយូលីនមានគិលានុបដ្ឋាយិកាដែលទើបតែចូលថ្មីពីច្រើនត្រូវតែឆ្លងកាត់ការវឹកហាត់នៅក្នុងដេប៉ាតម៉ង់មួយនៃមន្ទីរពេទ្យហ្នឹងអស់រយៈពេល3ឆ្នាំដើម្បីអាចចូលទៅធ្វើការជាពេញសិទ្ធនៅក្នុងមន្ទីរពេទ្យហ្នឹងបានអំឡុងពេលវឹកហាត់ការងារហ្នឹងនាងទទួលបានប្រាក់ខែចំនួន$450ផងដែរហើយបើនាងអាចទទួលបានសិទ្ធពេញលេញជា nurse នៅក្នុងមន្ទីរពេទ្យហ្នឹងប្រាក់ខែនាងនឹងអាចឡើងរហូតទៅដល់$1,200អំឡុងពេលធ្វើការនឹងដែរពេញនាងបានជួលផ្ទះតូចមួយដែលស្ថិតនៅជិតមន្ទីរពេទ្យហ្នឹងចំណាយថ្លៃផ្ទះហ្នឹងមួយខែប្រហែលជា$50អីហ្នឹងឯងដោយសារតែការងារធ្វើនៅមន្ទីរពេទ្យហ្នឹងរវល់ខ្លាំងហូចចឹងហើយនាងពិបាករហូតពេលទៅសួរសុខទុក្ខម៉ាក់ប៉ាប៉ានាងជាខ្លាំងមានតែពេលបន់ចូលឆ្នាំថ្មីទេទើបនាងអាចទៅជួប
ពួកគាត់បាននៅថ្ងៃមួយអំឡុងខែមិថុនានៅក្នុងឆ្នាំ2018ដែលពេលហ្នឹងគិញនាងឆ្លាស់ពេលទៅធ្វើការងារពេលយប់ណាហើយក៏បាននិយាយលេងជាមួយនឹងមិត្តរួមការងារម្នាក់ម្នាក់ហ្នឹងបានប្របួននាងឲ្យលេងហ្គេមលើទូរស័ព្ទមួយដែលមានឈ្មោះថា Lucky Airship ដែលហ្នឹងជាប្រភេទហ្គេមលេងឆ្នោតអនឡាញល្បែងអនឡាញអញ្ចឹងណាហើយអាពាក្យថាល្បែងនេះអត់គួរណាលោកចលក់ខ្លួនតើតែសោះហ្មងនៅពេលដែលមិត្តរួមការងារម្នាក់ហ្នឹងគេ recommend មកអញ្ចឹងឲ្យភ្លាមពេញនាងអត់គិតយូរទេនាងក៏download game នឹងនៅក្នុងទូរស័ព្ទនាងមកភ្លាមភ្លាមតែម្ដងបន្ទាប់ពី install កម្មវិធីនឹងហើយក្នុងកម្មវិធីនឹងវាទាមទារព័ត៌មានដូចជាលេខទូរស័ព្ទរូបថតឈ្មោះដើម្បីចុះឈ្មោះចូលនៅក្នុង game ឆ្នោតនឹងយើងអាចលេងពេលណាក៏បានដែរហើយ game នឹងវាសាមញ្ញសាមញ្ញស្រួលលេងមែនតើតើលឺថាស្រួលលេងគ្នាយើងទៅលេងដែរមែនទេណាកុំអីអត់ល្អទេឆ្នោតអត់ល្បាយនឹងកុំចលក់អីសោះដោយប្រភេទ game នឹងគឺយើងទាយលេខលក្ខណៈទីលេខចាក់ឆ្នោតអីចឹងណាបើសិនជាអ្នកលេងហ្គេមហ្នឹងបកកែទីលេខត្រូវពួកគេអាចឈ្នះរង្វាន់បានហើយបើទីមិនត្រូវទេគឺមានន័យថាចាញ់នឹងឯងនៅពេលដែលធ្វើការដាក់ផ្ទាល់ហ្នឹងអ្នកលេងអាចជួយយកមេគុណបានគុណយករង្វាន់ហើយលុយហ្នឹងក៏វាច្រើនទៅតាមហ្នឹងដែរអញ្ចឹងណាអត់មានលេខដែនកំណត់ទេច្បាប់វិន័យនៅក្នុងល្បែងហ្នឹងគឺវាកំពូសាមញ្ញតែម្ដងដល់លេខឆ្នោតហ្នឹងវាមានលេខ10គូហើយនៅក្នុងមួយគូវាមានលេខចន្លោះពីលេខ1ទៅលេខ10កន្លែងខ្ញុំនិយាយឆ្នោតនេះអ្នកគ្នាអត់យល់ក៏បានដែរព្រោះខ្ញុំក៏អត់យល់ដែរហើយវាអត់ចេញនៅក្នុងការប្រឡងរបស់យើងទេណាអូខេអញ្ចឹងយើងតទៅមុខទៀតហើយអ្នកដែលលេងហ្គេមល្បែងអនឡាញហ្នឹងមិនងាយឈ្នះច្រើនទេយកហោចណាឈ្នះម្ដងពីរដងឈ្នះតែដបងហ្នឹងឯងចំណែកឯងមិត្តរួមការងារដែលជាអ្នកបបួលឲ្យពីងទៅលេងហ្នឹងណាមិត្តរួមការងារម្នាក់ហ្នឹងគាត់លេងចាក់លុយតិចៗទេហើយគាត់ឈ្នះម្ដងបាន20សេន30សេនលុយដុល្លារអីហ្នឹងឯងវាតិចមែនតើដោយសារតែគាត់ចាក់តិចអញ្ចឹងក៏គាត់ឈ្នះតិចដែរហើយក៏មានន័យថាបើគាត់ចាញ់ក៏គាត់ចាញ់តិចដែរចំណែកឯពេញនេះវិញមានចាក់តិចដូចមិត្តម្នាក់ហ្នឹងណែនាំឯណានាងចាក់រហូតដល់ម្ដង15ដុល្លារហើយពេលដែរនាងចាក់ហ្នឹងគឺអត់ឈ្នះទេគឺចាញ់អស់លុយ15ដុល្លារហ្នឹងឯងហ្នឹងគឺជាការចាក់លើកដំបូងផុសនាងណាបន្ទាប់ពីពេញនាងចាញ់លុយព្រមៗអញ្ចឹងហើយនាងក៏ uninstall លុកហ្គេមហ្នឹងចេញពីទូរស័ព្ទម្ដងហើយហ្គេមហ្នឹងវាលៀងគ្រប់ក្បាលយើងហ្មងពេញនាងញៀនទៅនឹងហ្គេមហ្នឹងបាត់ទៅហើយបើនិយាយពីខ្ញុំវិញខ្ញុំក៏ធ្លាប់លេងហ្គេមបៀតាមទូរស័ព្ទដែរប៉ុន្តែខ្ញុំអត់ចាក់លុយទេខ្ញុំធ្លាប់លេងហ្គេម Uno ហើយមានហ្គេមបៀខ្មែរស៊ីគូចាក់ទិញលេងអីចឹងហ្នឹងខ្ញុំលេងតាមទូរស័ព្ទប៉ុន្តែអត់ចាក់លុយទេហើយខ្ញុំលេងញៀនទៅកាលហ្នឹងលេង1ម៉ោង2ម៉ោងអត់ដឹងទេណាស៊ីពេអត់លីងហើយយូរទៅដឹងថាអត់ស្រួលទេខ្ញុំក៏អានអ៊ីនស្តលចោលវិញទៅតែដល់កាលហ្នឹងខ្ញុំលេងអត់ចាក់លុយផងចំណែកឯពេញនេះនាងចាក់លុយចាញ់ហើយអានអ៊ីនស្តាក្រាមនឹងប៉ុន្តែនៅក្នុងខួរក្បាលរបស់នាងញៀនហ្គេមនឹងអត់អាចប្រឈប់វាបានទេក្រោយមកនាងក៏អ៊ីនស្តាក្រាមនឹងមកវិញហើយយកលុយប្រាក់ខែរបស់នាងនឹងទៅលេងហ្គេមនឹងបន្តទៀតមិនថាតែប៉ុណ្្នឹងទេនាងដើរខ្ចីលុយមករួមកាងងារផ្សេងផ្សេងមកចាក់ចូលទៅក្នុងហ្គេមនឹងបន្ថែមទៀតហើយដោយម៉ាក់របស់នាងកំពុងតែមានជំងឺមហារីកខ្ញុំភ្លេចបញ្ជាក់ប្រាប់ម៉ាក់របស់នាងកើតជំងឺមហារីកនាងត្រូវផ្ញើលុយឲ្យគាត់ជាប្រចាំខែប៉ុន្តែក្រោយៗមកនាងអត់បានផ្ញើឲ្យទេនាងនិយាយថានាងសុំទោសម៉ាក់ផងនាងត្រូវការលុយហ្នឹងយកទៅប្រឡងអីចឹងទៅដោយពេញនាងសន្យាទៅម៉ាក់នាងថាចាំពេលក្រោយចាំនាងឲ្យពេលនាងមានលុយបន្ទាប់មកទៀតនៅក្នុងខែកក្កដាឆ្នាំ2019ខាងមន្ត្រីពេទ្យយូលីនដែលនាងធ្វើការហ្នឹងបានទទួលប្រាក់កម្ចីពីខាងធនាគារនៃប្រទេសចិនគេឲ្យប្រាក់កម្ចីរហូតដល់44,000ដុល្លារនៅពេលដែលពេញនាងបាន
លឺងហ្នឹងនាងមកសុំសិស្សច្បងផនាងហ្នឹងឲ្យជួយខ្ចីលុយឲ្យនាងផងបានអត់ពីដំបូងឡើយមាន Nurse 2នាក់ពួកគេអត់ព្រមជួយទេហើយក្រោយមកក៏មាន Nurse 2នាក់ផ្សេងទៀតក៏យកព្រមថាចាំពួកគេជួយធ្វើកម្ចីនឹងឲ្យដែលនាងត្រូវធ្វើលុយកម្ចីពីខាងមន្ទីរពេទ្យដែលនាងធ្វើការហ្នឹងហើយខាងសិស្សច្បងហ្នឹងបានបញ្ជាក់ប្រាប់នាងដែរថាមិនបាច់បញ្ញាប់សងវិញក៏បានដែរដោយពេញនាងដឹងច្បាស់ថាក្រុមគូសាផនាងកំពុងតែមានបញ្ហារឿងលុយកាក់ដូចនេះហើយនាងអត់ដែរសុំឬក៏ខ្ចីលុយពីម៉ាក់ប៉ាប៉ុណ្ណឹងមកនោះទេហើយក្រោយមកទៀតពេញនាងនៅតែញៀនលេងអាហ្គេមអាល្បែងចាក់ឆ្នោតហ្នឹងរហូតធ្វើឲ្យនាងចាញ់អស់ច្រើនសន្ធឹកសន្ធាប់យូរៗទៅនាងចាប់ផ្ដើមធ្វើការខ្ចីលុយតាមប្រព័ន្ធអនឡាញតែម្ដងនៅក្នុងរយៈពេលតែ6ខែទេនាងបាន download app ប្រាក់កម្ចីរហូតទៅដល់10 app ផ្សេងៗគ្នាហើយអត្រាការប្រាក់ហ្នឹងវាថ្លៃខ្លាំងបើនិយាយសម្រាប់ពេញវិញលុយសម្រាប់នាងហ្នឹងគឺគ្រាន់តែជាតួលេខឯងនៅពេលដែលនាងចាប់ដើមញៀនលបែងនាងកាន់តែលេងលបែងនាងកាន់តែអត់អាចគ្រប់គ្រងខ្លួនឯងបានពេលខ្លះទៀតនាងចំណាយលុយរហូតទៅដល់10,000ដុល្លារក្នុងមួយថ្ងៃដើម្បីតែលេងលបែងហើយចាក់ភ្លាមគឺចាញ់ភ្លាមនឹងឯងតាមមួយថ្ងៃទេបាត់អស់10,000ដុល្លារប៉ុន្តែមានពេលខ្លះទៅនាងក៏លេងឈ្នះដែរហើយលុយនាងដែលធ្លាប់បានឈ្នះហ្នឹងប្រហែលជាជាង15,000ដុល្លារដែរក្នុងមួយថ្ងៃប៉ុន្តែការលេងលបែងដូចជាប្រោបាបអញ្ចឹងភាគរយដែលវាឈ្នះហ្នឹងវាតិចណាស់ភាគរយចាញ់វាច្រើនហើយបើគិតពីចំនួនលុយដែលពេញនាងលេងអស់រយៈពេលមួយឆ្នាំនាងចំណាយទៅលើលបែងហ្នឹងរហូតដល់430,000ដុល្លារអាមេរិកនៅក្នុងជីវិតលបែងអនឡាញអញ្ញរបស់ពេញមួយថ្ងៃនាងចំណាយអស់រាប់ពាន់ដុល្លាររហូតទៅដល់10,000ដុល្លារក៏មានដែរប៉ុន្តែនៅក្នុងជីវិតជាក់ស្ដែងផងនាងវិញនាងនៅតែរស់នៅក្នុងផ្ទះតូចចៀតដែលចំណាយលុយត្រឹមតែ50ដុល្លារក្នុងមួយខែដោយនៅក្នុងបន្ទប់នោះអត់មានអីវ៉ាន់អីច្រើនទេអត់មានសូម្បីតែទូទឹកកកហើយពេញនាងគិតយូរមែនតើទំមតែចង់ទិញទូទឹកកកមួយនាងស្ទាក់ស្ទើរហើយទូទឹកកកនោះតម្លៃ50ដុល្លារទេគឺយូរដែរបាននាងសម្រេចចិត្តទិញទូទឹកកកមួយពីតៅប៉ៅហើយក្រោយមកទៀតនៅក្នុងខែតុលាឆ្នាំ2019នាងអាចបន្តខ្ចីលុយគេទៀតបានទេព្រោះចុះពាក់លុយគេច្រើនហើយគ្មានពីណាគេមកឲ្យនាងបន្តខ្ចីទៀតទេហើយអ្នកដែលជាម្ចាស់លុយហ្នឹងគេក៏មកនិយាយមាក់ងាយនាងមកទៀតលុយនាងឥឡូវខ្ញុំមកនិយាយពីលោកដុកទ័រម្នាក់ដែលគាត់មានឈ្មោះថាលោកដុកទ័រលាផឹងតែខ្ញុំហៅគាត់ថាលោកដុកទ័រអញ្ចឹងណាពេលហ្នឹងដុកទ័រគាត់ធ្វើការផ្នែកឆ្អឹងកងខ្នងហើយក៏ជាកន្លែងដែលពេញនាងធ្វើការនៅក្នុងវិជ្ជសាស្ត្រជាមួយគាត់នឹងដែរដោយលោកដុកទ័រគាត់មានអាយុ51ឆ្នាំគាត់មានកូនស្រីម្នាក់ដែលកំពុងតែរៀននៅក្នុងវិទ្យាល័យហើយជីវភាពរស់នៅផលដុកទ័រក៏ល្អគួរសមដែរដោយគាត់បើកឡានម៉ាក BMW SUV ទៅធ្វើការជារាល់ថ្ងៃសម្បីតែអ្នកធ្វើការនៅក្នុងមន្ទីរពេទ្យមនុស្សគ្រប់គ្នាដែលមើលមកកាន់លោកដុកទ័រគេគិតថាគាត់នឹងគឺជាអ្នកមាននៅអំឡុងពេលនឹងដែរកលៀននុបតិយការភីងនាងបានផ្ញើសារតាម WeChat ទៅកាន់លោកដុកទ័រធំដោយនាងសុំឲ្យលោកដុកទ័រនឹងអាចឲ្យនាងខ្ចីលុយ30,000ដុល្លារបានអតាមខ្ញុំគិតទៅគឺពីងមើលទៅលោកដុកទ័រនឹងគាត់អ្នកមានអីចឹងណាអញ្ចឹងគិតថាលុយប៉ុណ្ណឹងបើខ្ចីដឹងតែគាត់ឲ្យឯងដូចចិត្តមែនលោកដុកទ័រគាត់ក៏យល់ព្រមប៉ុន្តែគាត់មានលក្ខខណ្ឌត្រូវឲ្យពីងនឹងស្ដាប់តាមគាត់នៅថ្ងៃមួយលោកដុកទ័របានណាត់ឲ្យពីងនឹងមកជួបគាត់នៅក្នុងសន្តាគារមួយបែជាចង្អាយ2គីឡូដី2មន្ទីរពេទ្យនឹងឯងនៅពេលដែលពេញនាងបាក់ទ្វារចូលទៅក្នុងបន្ទប់អូតែនឹងស្រាប់តែឃើញលោកដុកទ័រ
អត់មានសម្លៀកបំពាក់ទេកំពុងតែកេងអាក្រាតកាយនៅលើខែហ្នឹងនៅពេលដែលពេញឃើញអញ្ចឹងនាងក៏ហៀងខ្ពើមករកអាហើមឲ្យនាងជាយាមចេញពីបន្ទប់ហ្នឹងមកដែរប៉ុន្តែលោកដុកទ័រស្ទុះមកហាមអត់ឲ្យនាងចេញពីបន្ទប់ហ្នឹងទៅទេហើយលោកដុកទ័របានចាប់បង្ខំឲ្យនាងនៅរួមដំណេកជាមួយគាត់នៅថ្ងៃបន្ទាប់ពេញនាងទទួលបានលុយ 7,500 ដុល្លារពីលោកដុកទ័របើទោះបីជាពេញនាងមានអារម្មណ៍អត់សំណុកអត់សប្បាយចិត្តយ៉ាងណាក៏ដោយប៉ុន្តែក្រោយៗមកទៀតប្រមាណលើកមកទៀតពេញនាងនៅតែបន្តទៅស្ថានភាពតាក់ទងជាមួយនឹងលោកដុកទ័ររហូតមកដល់អំឡុងពេលដើមខែមីនានៅក្នុងឆ្នាំ2020ទើបគ្រប់លុយ 30,000 ដុល្លារដែលកាលមុនពេញនាងហាមមាត់ខ្ចី 30,000 ដុល្លារប៉ុន្តែលោកដុកទ័រនឹងគាត់ឆ្លាតគាត់អត់ឲ្យគ្រប់ 30,000 ដុល្លារហ្មងឯងគាត់ឲ្យម្ដងតិចម្ដងតិចហើយការដែលគាត់ឲ្យនេះខ្ញុំគិតទៅគឺលោកដុកទ័រគាត់មិនឲ្យខ្ចីទេគាត់យករូបរាងកាយផុសពេញនឹងយកទៅដូរហើយបើទោះបីជាពេញនាងទទួលបានលុយគ្រប់ 30,000 ដុល្លារហើយលោកដុកទ័រនៅតែបជាលក្ខណៈដាក់បជាឲ្យនាងទៅជួបគាត់ជាប្រចាំហើយវាលើគាត់តែងតែគំរាមនាងថាអត់ស្ដាប់តាមគាត់ទេនឹងមានរឿងអាក្រក់អាក្រក់អីចឹងណាគាត់គំរាមថាបើអត់ធ្វើតាមគាត់ទេប្រយ័ត្នគាត់បើកទំលាយពីរឿងអាក្រក់របស់នាងហើយគាត់នឹងធ្វើឲ្យនាងបាត់បង់ការងារពីមន្ទីរពេទ្យមួយនឹងមិនថែមតប៉ុណ្្នឹងទេលោកដុកទ័រនឹងគាត់អួតទៀតថាគាត់មានតំណែងគាត់ស្គាល់គ្នាជាមួយនឹងខាងក្រុមប៉ូលីសហើយគាត់មានខ្នងធំណាដូចជាគាត់ស្គាល់ប្រព័ន្ធខ្សែខាងរាជអាជ្ញាគាត់និយាយបែបហ្នឹងគឺជាការពមៀនមកកាន់នាងគឺគ្មាននរណាគេម្នាក់អាចជួយនាងបានទេហើយលោកដុកទ័រនឹងបានគំរាមទៀតថាបើសិនជានាងហ៊ាននិយាយរឿងហ្នឹងចេញទៅគាត់នឹងទៅធ្វើបាបប្អូនស្រីរបស់ពេញដោយពេញនាងព្យាយាមធ្វើកិច្ចការងារចាក់ចែងពីភូមិក្រខ្សត់មកហួរនៅក្នុងទីក្រុងនេះវាមិនមែនជារឿងងាយស្រួលទេដោយការងារជាកលានុបដ្ឋាយិកានេះវាមានន័យធំធេងណាស់សម្រាប់នាងពេញនាងពិតជាខ្លាចថាលោកដុកទ័រអាចយករឿងហ្នឹងទៅធ្វើបាបក្រុមគ្រួសាររបស់នាងនៅអំឡុងពេលហ្នឹងពេញនាងមានតែខ្លួនឯងប្រឈមមុខតាមម្នាក់ឯងជាមួយបញ្ហាទាំងអស់ហ្នឹងចាប់ដើមមានអារម្មណ៍កើត depression ហើយអត់មានអ្នកគេម្នាក់អាចជួយនាងបានតរទៅសោះនាងក៏ធ្លាប់ចង់ធ្វើអត្តឃាតផងដែរដោយការពីដើមឆ្នាំ2020នៅក្នុងខែមករានាងធ្លាប់បានលេបថ្នាំងងុយគេងចំនួន80គ្រាប់ក្នុងមួយខែនាងញ៉ាំថ្នាំងងុយគេងអស់80គ្រាប់ប៉ុន្តែនាងអត់ស្លាប់ហើយបន្តមកទៀតនាងបានបើកហ្គាសចោលនៅក្នុងបន្ទប់របស់នាងហើយគេងមកយកទូភ្លឺប៉ុន្តែការប៉ុនប៉ងធ្វើអត្តឃាតនឹងអត់ទទួលបានជោគជ័យទេដោយផឹកឡើងនាងភ្ញាក់មកដឹងខ្លួនធម្មតាដោយមកដល់ការព្យាយាមធ្វើអត្តឃាតលើកទី3នាងបានចាក់ថ្នាំអ៊ីនស៊ូលីន2កំប៉ុងដែលនាងយកពីមន្ទីរពេទ្យនឹងមកហើយការព្យាយាមធ្វើអត្តឃាតទាំង3លើករបស់នាងគឺអត់អាចធ្វើឲ្យនាងស្លាប់បានទេអាយុថ្លៃហ្មងណាពេញហ្នឹងណាបន្តទៀតដូចយើងដឹងហើយថានៅក្នុងប្រទេសចិនអាអំឡុងឆ្នាំ2020ហ្នឹងគឺផ្ទុះ COVID ខ្លាំងតែមែនតើហ្មងនៅអំឡុងខែមីនាឆ្នាំ2020នោះលោកដុកទ័រក៏អត់អាចមកជួបពេញនៅក្នុងស្ថានភាពហ្នឹងបានទេដោយសារតែមានការការពារពីជំងឺ COVID គាត់បានបញ្ជាឲ្យពេញហ្នឹងទៅជួបផ្ទះមួយនៅចិត្តមន្ទីរពេទ្យដែលពួកគេធ្វើការហ្នឹងហ្មងហើយលោកដុកទ័រហ្នឹងថាទៅជួទៅចាំគាត់ជាអ្នកចេញលុយថ្លៃជួនឹងឲ្យរួចហើយពេលហ្នឹងពេញនាងក៏បានទៅជួផ្ទះកញ្ចាស់តូចចៀតមួយនៅក្នុងអាផាតមិនដែលវាមិនទំនើបអីណាស់ណាទេនៅយប់នៅក្នុងអំឡុងខែមីនានោះលោកដុកទ័រគាត់ក៏បានមកដល់ផ្ទះហ្នឹងទាំងតែគាត់ស្វឹងហើយគាត់មកដល់ភ្លាមគាត់ដោះអាវចេញភ្លាមហ្មងហើយគាត់បានបជានិយាយដែរបខំឲ្យពេញហ្នឹងរួមដំណេកជាមួយគាត់តែអំឡុងពេលហ្នឹងគឺពេញនាងកំពុងតែលេងហ្គេមឆ្នោតនៅក្នុងទូរស័ព្ទដៃរបស់នាងហើយនាងអត់ចង់ខ្វាយខ្វល់ល្វីល្វោជាមួយនឹងដុកទ័រហ្នឹងទេរួចហើយលោកដុកទ័រមើលទៅពេញដូចជាធ្វើស្ដាប់គាត់មិនលឺអញ្ចឹងណាលោក
កដុកទ័រនឹងក៏ចាប់ដើមគំរាមហើយគំហកមកកាត់នាងតែម្ដងប៉ុន្តែពេញនៅតែអត់ផងមកហូនដំណេកជាមួយគាត់រួចហើយលោកដុកទ័រនៅវិញគាត់កំពុងតែស្វែងខ្លាំងផងអូខេគាត់អត់ខ្វាយខ្វល់ជាមួយនាងហើយគាត់ក៏បដិខ្លួនដេកលក់ទៅលើខែទៅចំណែកឯពេញដែលកំពុងតែលេងហ្គេមហើយនាងឮសំឡេងលោកដុកទ័រនឹងសមុកខ្លងខ្លាំងពេកធ្វើឲ្យនាងនឹងធ្លាប់អត់បានតែពេលហ្នឹងនាងកំពុងតែអង្គុយលេងហ្គេមនៅលើខែនឹងដែរហើយនាងចាប់ដើមមានអារម្មណ៍ថាខ្ពើមហើយស្អប់មកកាន់ដុកទ័រនឹងជាខ្លាំងកាលណានាងកាន់តែគិតពីដុកទ័រនឹងធ្វើឲ្យនាងកាន់តែខឹងខ្លាំងឡើងម្ដងទៀតនាងក៏បានស្រាវជ្រាវមើលនៅលើអ៊ីនធឺណិតនៅខ្មែរយើងប្រើយេ Google ទៅដល់នៅចិនគេប្រើ Baidu នាង search ហៅមើលដល់នាងបានទៅសេស្វែងហៅមើលថាតើអ្នកគួរធ្វើបែបណាបើសិនជាអ្នកស្អប់មនុស្សម្នាក់ខ្លាំងហើយមានចម្លើយនៅលើ online ហ្នឹងគេបញ្ជាក់ថាធ្វើឲ្យមនុស្សម្នាក់ហ្នឹងបាត់ខ្លួនពីភពលោកហ្នឹងទៅបន្ទាប់មកទៀតពេញនាងបានទៅសេស្វែងហៅទៀតឯថាតើធ្វើម៉េចអាចឲ្យភាពតុនខ្សោយយើងហ្នឹងជំនះខ្លាយទៅជាភាពរងមាំបានបន្ទាប់ពីនាងស្វែងរកមាស្ទុះហើយក្រោយមកនាងសម្រាប់ចិត្តព្រើខ្សែភ្លើងទីទៀតអ្នកគ្នានឹងដឹងថាខ្សែភ្លើងនឹងយកទៅធ្វើអីបន្ទាប់មកទៀតនៅខ្ទង់ម៉ោង1រំលងអធិរាត្រនៅថ្ងៃទី21ខែមិនិនានៅក្នុងឆ្នាំ2020ហ្នឹងពេញនាងបានយកខ្សែភ្លើងប្រវែង1ម៉ែត្រកន្លះយកទៅហុំកលោកដុកទ័រហើយនឹងទាញរត់មកតហឹងតែម្ដងពេលភ្លាមនឹងដែរលោកដុកទ័រគាត់ក៏ភ្ញាក់ដឹងខ្លួនឡើងហើយក៏ព្យាយាមតស៊ូឬប្រេះខ្លួនមកវិញដែរអំឡុងពេលហ្នឹងពួកគេទាំងពីរអ្នកកំពុងតែលំមីទមួនៅលើខែនឹងឬបំរះរៀងៗខ្លួនណាតែដៃផោះពេញនេះនាងអត់ប្រឡែងខ្សែភ្លើងនឹងចេញពីដៃទេប្រហែលជា 2-3 នាទីក្រោយមកទៀតលោកដុកទ័រគាត់ក៏លេងកំហកតែម្ដងនៅពេលហ្នឹងពេញនាងក៏ពិនិត្យមើលចង្វាក់បេះដូងហើយស្ទាបទៅអត់មានបេះដូងលោតទេតែដល់ពេលពេញនាងធ្វើអញ្ចឹងទៅនាងដូចជាភ័យខ្លាំងដែរហើយនាងព្យាយាមជួយធ្វើ CPR ឲ្យទៅកាន់លោកដុកទ័រនឹងដែរប៉ុន្តែនៅតែគាត់នឹងនៅតែអត់ដឹងខ្លួនមកវិញសោះនៅពេលហ្នឹងឯងដែលពេញនាងដឹងច្បាស់ហើយថាលោកដុកទ័រគាត់បានដាច់ខ្យល់បាត់ទៅហើយខ្ញុំអត់យល់ដែរថាពេលហ្នឹងពេញនាងគិតអីព្រោះពីដំបូងនាងមានចេតនាចង់កម្ចាត់លោកដុកទ័រចោលប៉ុន្តែបន្ទាប់ពីលេងឃើញគាត់កំរើកបែរជានាងព្យាយាមធ្វើ CPR ទៅវិញហើយបន្ទាប់មកទៀតពេញនាងក៏បានយកស្នាមម្រាមដៃស្នាមមេដៃរបស់លោកដុកទ័រហ្នឹងទៅចាក់សោទូរស័ព្ទដៃរបស់គាត់ហើយនាងបានបាញ់លុយចេញពីកងធនាគារផលលោកដុកទ័រហ្នឹងមកកាន់កងធនាគារផលនាងចំនួន14,000ដុល្លារប៉ុន្តែដោយសារតែកងធនាគារផលនាងហ្នឹងចាប់លុយប្រាក់កម្ចីគេច្រើនហួចចឹងហើយនៅពេលដែលលុយហ្នឹងបាញ់ចូលភ្លាមខាងប្រាក់កម្ចីហ្នឹងគេកាត់អូតូអស់នៅសល់ត្រឹមតែ130ដុល្លារតែប៉ុណ្ណោះបន្ទាប់មកទៀតនាងបានយកតញ្ញាបានផលលោកដុកទ័រហ្នឹងយកទៅធ្វើប្រាក់កម្ចីអនឡាញប៉ុន្តែដំណើរការនាងចោះឈ្មោះខ្ចីលុយគេហ្នឹងអត់បានជោគជ័យទេបន្ទាប់មកទៀតនៅក្នុងម៉ោង8ពេលព្រឹកពេញនាងបានរៀបចំស្លៀកពាក់ស្អាតបាតទៅធ្វើការនៅឯមន្ទីរពេទ្យតាន់ពេលវេលាដល់ពេញមួយថ្ងៃហ្នឹងនាងធ្វើការងារដូចធម្មតាដោយទប់ពុតដូចជាអត់មានរឿងអីកើតឡើងអញ្ចឹងហើយដល់ពេលល្ងាចក្នុងម៉ោង6នាងក៏ចេញពីធ្វើការត្រឡប់ទៅផ្ទះជួលរបស់នាងវិញហើយបន្ទាប់មកចាប់ពីម៉ោង8យប់ហ្នឹងរហូតដល់ម៉ោង5ពេលអាស៊ីនៅថ្ងៃបន្ទាប់ហ្នឹងចឹងបើគិតទៅសរុបអស់20ម៉ោងដែលនាងចំណាយពេលវេលាទាំងអស់ហ្នឹងដើម្បីទៅបំបែកសាកសពរបស់លោកដុកទ័រចំនួន2368ចំណែកនៅពេលហ្នឹងដែរអ្វីដែលពេញនាងបារម្ភខ្លាំងនោះធ្វើម៉េចដើម្បីអាចកម្ចាត់ចោលសាកសពទាំងអស់ហ្នឹងដើម្បីកុំឲ្យក្លិនឆ្អាបក្លិនស្អុយសាកសពហ្នឹងវាភាយលឿនអីចឹងណាក្នុងអំឡុងពេលហ្នឹងដែរពេញនាងបានចាក់
ចេញពីផ្ទះជួលមួយហ្នឹងទៅកាន់ផ្ទះជួលផនាងវិញដើម្បីផ្លាស់ប្ដូរសម្លៀកបំពាក់ហើយយកកៅអៅយកស្បែកជើងដែលប្រាក់ឈាមហ្នឹងទៅបោះចោលហើយនាងបានទៅកាន់ឡានរបស់លោកដុកទ័រដើម្បីស្វែងរកកដាស់ណូតមួយដែលកាលពីមុននាងធ្លាប់បានទៅសេះកដាស់ណូតឲ្យទុកចោលនៅក្នុងឡានហ្នឹងក៏ប៉ុន្តែនាងរកកដាស់ណូតហ្នឹងអត់ឃើញសោះរួចហើយពេញនាងបានយកទូរស័ព្ទផងលោកដុកទ័រធ្វើពតជាផ្ញើសារទៅកាន់ប្រពន្ធគាត់ធ្វើដូចជាលោកដុកទ័រនឹងនៅរស់ហើយចឹងណាហើយការផ្ញើសារនឹងគឺនាងបានសរសេរថាឥឡូវគាត់កំពុងតែនៅក្រៅក្រុងទៅធ្វើការងារវះកាពេលនោះប្រពន្ធផងដុកទ័រនឹងក៏បានទេមកវិញប៉ុន្តែពេញនាងមិនហ៊ានលើកនាងក៏បានចុចបិទទៅហើយបានផ្ញើសារត្រឡប់ទៅវិញថាឥឡូវនឹងខ្ញុំកំពុងតែស្វែងខ្លាំងណាអត់អាចនិយាយបានទេបន្តមកទៀតដល់ថ្ងៃទី22ប្រពន្ធរបស់លោកដុកទ័រគាត់ដូចមានញាណមានអ្វីម្យ៉ាងចម្លែកអីចឹងណាហើយប្រពន្ធនឹងក៏បានទេទៅខាងមន្ទីរពេទ្យដើម្បីសាកសួរពីព័ត៌មានប្តីគាត់ហើយគាត់ទៅតែដឹងថាលោកដុកទ័រអត់បានមកធ្វើការអស់រយៈពេល2ថ្ងៃហើយហើយប្តីគាត់នឹងក៏អត់មានកិច្ចការងារទៅវះកាត់អីដែរបន្ទាប់ពីប្រពន្ធគាត់ដឹងរឿងនឹងហើយភ្លាមក៏អត់មានទុកយូរទេបញ្ញាប់ទេទៅប្តឹងប៉ូលីសតែម្ដងរហូតមកដល់ពេលអាស៊ីនៅថ្ងៃទី22ខែមីនានោះនៅបន្ទាប់ពីខ្ទង់ម៉ោង5ពេលអាស៊ីនឹងហើយពេញនាងដឹងថានាងបានអង្គុយវះកាត់សពផលលោកដុកទ័រនឹងអស់រយៈពេល20ម៉ោងពេញនាងធ្វើការហត់អត់ដឹកអត់បួនណាប៉ុន្តែនាងនៅតែបន្តមកធ្វើការងារឆ្លាស់វេនយប់នៅឯមន្ទីរពេទ្យនោះធ្វើដូចធម្មតាចំណែកឯអ្នកដែលជួបបន្ទប់នៅជាន់ខាងក្រោមបន្ទប់នាងហ្នឹងណាប្រព័ន្ធទឹកប្រព័ន្ធលូអីហ្នឹងវាស្ទះហុយហាយពួកគេក៏បានទៅហៅជាងជួសជុលមកមើលហើយក៏ឃើញមានសាច់មនុស្សអីចឹងណាហើយនៅពេលហ្នឹងប៉ូលីសក៏បានមកបន្តបន្តទៀតប៉ូលីសក៏កាយមើលបន្ថែមទៀតទៅក៏ឃើញមានសាច់មនុស្សជាច្រើនទៀតផងដែរអញ្ចឹងអ្នកចិត្តខាងដែលគាត់ស្ទះលូស្ទះប្រព័ន្ធទឹកគាត់ហ្នឹងគឺស្ថិតនៅជាន់ទី2រួចហើយខាងប៉ូលីសបានដាក់ការសង្ស័យអ្នកដែលស្ថិតនៅជាន់ទី3អ្នកដែលស្ថិតនៅជាន់ពីខាងលើគាត់ហ្នឹងដោយប៉ូលីសទៅដល់ហ្នឹងគឺពេលយប់ហើយហើយអ្នកនៅជាន់ទី3ហ្នឹងអត់មានអ្នកស្នាក់នៅទេដែលគេចាក់សោចោលចឹងណាហើយប៉ូលីសក៏បានទម្លុះទ្វារចូលទៅក្នុងផ្ទះហ្នឹងតែម្ដងក៏រកឃើញនៅក្នុងឆ្នាំងមួយហើយនៅក្នុងឆ្នាំងហ្នឹងគឺឃើញមានថង់កញ្ចក់ប្រចាំជាច្រើនហើយនៅក្នុងថង់នីមួយៗហ្នឹងមានសាច់ដែរគេស្ងោហើយបន្តមកទៀតប៉ូលីសក៏សើទៅដល់ដឹងជនសង្ស័យហ្នឹងគឺជាពេញនៅពេលល្ងាចជាមួយគ្នានឹងតាពេញនាងបានត្រឡប់ពីកន្លែងការងារប៉ុនាងមកផ្ទះប៉ុនាងវិញហើយប៉ូលីសក៏បានចាប់ឃាត់ខ្លួននាងតែម្ដងពេលហ្នឹងខាងប៉ូលីសអត់ទាន់ចាត់ទុកពីនឹងគឺជាឃាតករជាជនល្មើសទេគឺគ្រាន់តែចាត់ទុកនាងជាជនសង្ស័យតែប៉ុណ្ណោះនៅពេលដែលប៉ូលីសទៅឃាត់ខ្លួនឃើញពីរូបរាងខាងក្រៅប៉ុពីនឹងខាងប៉ូលីសសឹងតែមិនជឿពីព្រោះតែមើលទៅមុខមាត់របស់នាងគឺជាមនុស្សស្លូតបូជាមនុស្សស្លូតត្រង់ហើយពួកគាត់មិនជឿទេថាមនុស្សស្លូតបែបនេះមិនអាចទៅធ្វើកណ្ដិកម្មដកខុសខើសាហាវបែបហ្នឹងបានទៅដែលមានដូចជាការសម្លាប់ហើយបំបែកសាកសពហើយយកបំណែកសាកសពហ្នឹងទៅចំអិនទៅស្ងោបន្ទាប់ពីខាងក្រុមប៉ូលីសបានចាប់ឃាត់ខ្លួននាងហើយពេញនាងបានធ្វើការសារភាពភ្លាមៗថានាងពិតជាអ្នកដែលបានសម្លាប់លោកដុកទ័រប៉ុន្តែនាងបានបញ្ជាក់ថាអ្វីដែលនាងធ្វើហ្នឹងគ្រាន់តែជាការការពារខ្លួនតែប៉ុណ្ណោះក៏ដោយសារតែលោកដុកទ័រហ្នឹងបានរំលោភបំពានហើយនឹងគំរាមកំហែងមកកាន់នាងជាច្រើនលើកមកហើយដែលនាងព្យាយាមធ្វើអត្តឃាតសម្លាប់ខ្លួនដើម្បីគេចចេញពីលោកដុកទ័រដល់គ្រាប់ម្នាក់ហ្នឹងហើយខាងក្រុមប៉ូលីសក៏ព្យាយាមរកផុសតាងបញ្ជាក់អ្វីដែលនាងនិយាយហ្នឹងជាការបាត់
អស់តកតងទៅនឹងការធ្វើអត្តឃាតហ្នឹងខាងក្រុមប៉ូលីសពួកគាត់ពិតជាបានរកឃើញផុសតាងថានាងពិតជាធ្លាប់ធ្វើអត្តឃាតជាច្រើនលើកពិតមែនប៉ុន្តែករណីរំលោភបំពានផ្លូវភេទវាពិបាករកឃើញផុសតាងបន្តមកទៀតនៅថ្ងៃទី30ខែតុលានៅក្នុងឆ្នាំ2020ខាងតុលាការគេបានប្រកាសថាពីងនាងពិតជាមានទោសមានពិរុទ្ធពីបទកេតកម្មដែលមានគម្រោងទុកមុនហើយនឹងការលួចយកលុយរបស់ជនរងគ្រោះថែមទៀតនៅពេលនោះខាងតុលាការគេបានកាត់ទោសឲ្យនាងនៅទោសប្រហារជីវិតបន្ទាប់ពីការកាត់ទោសលើកទី1នឹងហើយពីងនាងក៏ព្យាយាមប្តឹងដើម្បីបន្ថយទោសផងដែរបន្ទាប់មកទៀតនៅថ្ងៃទី22ធ្នូនៅក្នុងឆ្នាំ2020អំឡុងពេលការកាត់ក្តីមួយនឹងនៅក្នុងតុលាការពីងនាងបាននិយាយរៀបរាប់ពីហេតុការណ៍ទាំងអស់នាងនិយាយទាំងអារម្មណ៍មកស្ងប់ស្ងាត់ល្អមែនទែនអំឡុងពេលរៀបរាប់ហេតុការណ៍ទាំងអស់ហ្នឹងពីងនាងបាននិយាយពាក្យដដែលម្ដងហើយម្ដងទៀតគឺនាងពិតជាខ្មាស់ណាស់នាងពិតជាខ្មាស់ណាស់ដោយនាងបាននិយាយថាលោកដុកទ័រហ្នឹងបានគំរាមកំហែងនាងឲ្យធ្វើជាមនុស្សស្រីកំដរគាត់អីចឹងណាទាំងដែរនាងខ្សត់ខ្វះខាតលោកដុកទ័រហ្នឹងដឹងហើយប៉ុន្តែប្រើចំណុចហ្នឹងដើម្បីយកនាងធ្វើជាវត្ថុកំដរអារម្មណ៍គាត់ហើយមិនថែមតែប៉ុណ្ណឹងទេលោកដុកទ័រហ្នឹងបានគំរាមនិងធ្វើបាបកុំគូសានិងប្អូនស្រីផងនាងថែមទៀតហើយហាមអត់ឲ្យនាងហ្នឹងទៅមានសង្សារអីនោះទេហើយពេញនាងបានបន្តនិយាយបញ្ជាក់ទៀតថាតើអាចឲ្យខ្ញុំនឹងចូលចិត្តគាត់បានយ៉ាងម៉េចទៅខ្ញុំមើលទៅគាត់មិនចូលភ្នែកផងគាត់មានគ្រួសារហើយហើយគាត់មានរូបរាងធាត់ហើយវ័យក៏ចំណាស់ដែរគាត់គ្មានតម្លៃសូម្បីតែខ្លាយទៅជាប៉ារបស់ខ្ញុំនៅក្នុងតុលាការហ្នឹងគេពិភាក្សាគ្នាថាករណីកិត្តកម្មហ្នឹងកើតឡើងដោយសារតែការគំរាមកំហែងនិងការបង្ខិតបង្ខំរបស់លោកដុកទ័រឬក៏មកពីមូលហេតុអ្វីផ្សេងចំណែកឯលុយដែលលោកដុកទ័របានបង្គោលឲ្យទៅកាន់ពីងហ្នឹងវាមិនមែនជាលុយរង្វាន់អីនោះទេហើយក្រាស់ណូតដែលពីងធ្លាប់បានសរសេរការពីមុនហ្នឹងណាក្រោយមកខាងប៉ូលីសក៏រកឃើញនៅក្នុងថតតុកធ្វើការងាររបស់លោកដុកទ័រហ្នឹងដែលសរសេរបញ្ជាក់ពីលុយកម្ចីគឺមានន័យថាលុយ 30,000 ដុល្លារហ្នឹងលោកដុកទ័រមិនមែនឲ្យនាងហ្វ្រីទេគឺឲ្យនាងដើម្បីខ្ចីហើយនៅក្នុងក្រដាស់ណូតហ្នឹងគឺមានសរសេរអត្រាការប្រាក់ខ្ពស់មែនទែនបន្ទាប់មកទៀតខាងតុលាការបានធ្វើការសរុបសេចក្តីថាពីងនាងបានទៅសន្តិការហ្នឹងដោយការស្ម័គ្រចិត្តហើយក៏នាងមានចេតនាឲ្យដុកទ័រហ្នឹងចូលមកក្នុងបន្ទប់នៅយប់ថ្ងៃកាត់ហេតុនឹងដែរដូចនេះហើយការលើកឡើងពីការរំលោភបំពានផ្លូវភេទហ្នឹងវាមិនអាចយកជាសច្ចាបានទេបន្ទាប់មកទៀតនៅអំឡុងខែសីហាឆ្នាំ2021ខាងតុលាការនៅតែបន្តការកាត់ទោសឲ្យនាងនៅទោសប្រហារជីវិតដដែលចំណែកឯប៉ារបស់ពេញវិញនៅក្នុងការសាកសួរគាត់បាននិយាយទាំងក្តុកក្តួលថាគាត់ជឿគាត់ដឹងច្បាស់ហ្មងថាកូនស្រីរបស់គាត់ពិតជាបានធ្វើកណិកិតកម្មនឹងពិតមែនប៉ុន្តែបរិះដែលជាជនរងគ្រោះហ្នឹងក៏ជាចំណែកមួយដែលបង្កបញ្ហាឡើងមកដែរហើយការកាត់ទោសរបស់តុលាការទៅកាន់ភីងហ្នឹងវាដូចជាធ្ងន់ធ្ងរពេកទៅហើយប៉ាប៉ុននេះបានបន្តនិយាយទៀតថានាងគឺជាមោទនភាពតែមួយគត់នៅក្នុងគ្រួសាររបស់គាត់ហើយគឺជាកូនគំរូម្នាក់ទៅឲ្យប្អូនប្អូនផងនាងទាំងអស់ពីព្រោះតែតាំងពីក្មេងមកពីងនាងតែងតែនៅផ្ទះជួយមើលថែម្ដាយដែលឈឺដូចជានាងមានជំនាញខាងគិលានុបដ្ឋាយិកាតាំងពីអាយុតិចមកម្ល៉េះដោយប៉ារបស់ពីងគាត់តែងតែមានក្តីសង្ឃឹមថាកូនស្រីរបស់គាត់កូនស្រីច្បងម្នាក់នេះអាចមានការងារធ្វើដល់ជាក់លាក់មួយធ្វើការនៅឯមន្ទីរពេទ្យនឹងរហូតដល់ថ្ងៃដែលនាងអាចរៀបការជាមួយនឹងបុរសម្នាក់នៅក្នុងទីក្រុងហើយអាចជួយពុតគង់ឲ្យគ្រួសារទាំងមូលចេញពីភូមិដល់ខ្សត់មួយនេះហើយគាត់ក៏មិនជឿដែរនៅពេលដែលដឹងថាកូនស្រីរបស់គាត់ចាប់ពាក់លុយបំណុលគេរហូតទៅដល់ជាងកន្លះលានដុល្លារនៅក្នុងតុលាការ
វិញដែលឈរយ៉ាងសុភាពរៀបសារចង់សក់ទៅក្រោយមើលទៅសុភាពប៉ុណ្ណឹងដូចជាមនុស្សស្រីសុភាពរៀបសារដើរតាមផ្លូវដូចដែលយើងតែងតែឃើញជាធម្មតាដែរអញ្ចឹងណាតែបែរជានាងញៀនងប់ងល់ទៅនឹងល្បែងហ្គេមអនឡាញលងខ្លាំងដល់ថ្នាក់ងើបខ្លួនអត់ហួយហើយនាងអត់ព្រមទទួលស្គាល់ការពិតដែលជីវិតជាក់ស្ដែងប៉ុណ្ណឹងគឺរស់នៅក្នុងសុភាពក្រីក្របំផុតបែរជានាងព្យាយាមចង់ខ្លាយទៅជាអ្នកមានដោយធ្វើការលេងល្បែងដែលទាំងអស់នេះវាគឺជាអន្តៈនៅក្នុងឧបាយមុខតែប៉ុណ្ណោះបន្ទាប់ពីនាងលេងចាញ់លុយអស់ជាច្រើនហើយនាងនៅតែបន្តចង់លេងដើម្បីស្វែងយកលុយទាំងអស់ហ្នឹងមកវិញតែវាមិនអាចទៅរួចទេដែលយកលុយដែលចាញ់ហ្នឹងមកវិញបានរហូតដល់ភុំខ្លួនលក់ទាំងតម្លៃរូបរាងកាយរបស់ខ្លួនឯងចុងក្រោយបែរជាបកគោរូបរាងកាយដែលមានតម្លៃគ្មានអ្វីអាចប្រៀបផ្ទឹមបាននេះបកគោទៅឲ្យបរោះវ័យកណ្ដាលម្នាក់ដែលនាងស្អប់ខ្លាំងជាទីបំផុតខ្ពើមរអើមហើយល្បែងអនឡាញហ្នឹងសប្ថ្ងៃហ្នឹងខ្ញុំឃើញច្រើនហើយនៅខ្មែរហ្នឹងដូចជាវាយលុកច្រើនដល់ហើយនេះខ្ញុំអត់ដឹងអាប្រភពអនឡាញល្បែងហ្នឹងវាចាញ់មកពីណានៅក្នុងទូរស័ព្ទរបស់ខ្ញុំគេផ្ញើសារមករៀងរាល់ខែផ្ញើសារមករហូតឲ្យចូលតាមលីងហ្នឹងទៅចុះឈ្មោះលេងល្បែងបានលុយហ្វ្រីប៉ប៉ុណ្ណេះប៉ប៉ុណ្ណោះអីចឹងណាហើយខ្ញុំឆ្ងល់អាប្រភពហ្នឹងវាចាញ់មកពីណាហើយវាបានលេខទូរស័ព្ទខ្ញុំផ្ញើសារមកពីណាអាហ្នឹងគឺជារឿងខុសច្បាប់អត់គួរណាបន្តឲ្យកើតមានឡើងទៀតទេនិយាយដល់រឿងល្បែងនេះគឺខ្ញុំអត់ចង់ចលក់ខ្លួនតតែសោះតែចេះតែពួកហ្នឹងដូចជាប៉ារ៉ាស៊ីតជាមេរោគវាយរើសហួសនៅជាមួយនឹងពួកយើងអញ្ចឹងហើយខ្ញុំដឹងថាបងប្អូនដែលតាមដានស្ដាប់ឆានែលខ្ញុំសុទ្ធតែជាមនុស្សល្អល្អមិនទៅចលក់ខ្លួនទៅនឹងល្បែងទាំងអស់ហ្នឹងទេណោះដូចដែលយើងបានស្ដាប់ពីបទពិសោធន៍ជីវិតរបស់ពេញនាងខំប្រឹងប្រែងទំមំខ្លាយទៅជា Nurse ទំមំខ្លាយជាកលៀននុបថាយិកាដែលមនុស្សគ្រប់គ្នាគោរពស្រឡាញ់រាប់អានតែវាសនានាងចុងក្រោយទៅខ្ទេចខ្ទីវិនិច្ឆ័យហិនហោចដោយសារតែលបែងអគុណរឿងក្តីនៅថ្ងៃនេះគឺមានត្រឹមប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរតកតងទៅនឹងករណីរបស់ Nurse កលៀនឧបតាយកាដែលមានរូបរាងដ៏ស្អាតនិងសម្បកកាយ slot board បែរជាធ្វើទង្វើដ៏ប្រិយស្័យបែបហ្នឹងអ្នកគ្នាយល់យ៉ាងណាដែរចូលរួមមកចេញមតិយោបល់អ្នកមួយនៅខាងក្រោមវីដេអូនេះជូនពរឲ្យសំណាងល្អជួបតែមនុស្សល្អៗ Take care bye bye